Okay, ឥឡូវនេះយើងរៀនពីមេរៀនមួយទៀតតើតំណែង network interface card ហៅថា NIC តើអញ្ចឹង network card គឺជាឧបករណ៍មួយសម្រាប់បញ្ជូន data ពី computer មួយទៅកាន់ computer មួយតាមរយៈខ្សែ UTP តាមមាន connector OJ45ណាដែល network card នេះបានភ្ជាប់នៅក្នុង system របស់យើងតែម្ដងតើហ្នឹងចុះល្បឿនរបស់ network card មាន10ចែក100ចែក1000 megabit per second ក្នុងការបញ្ជូន data របស់ network card ហើយម្ដង network card វិញមានម៉ាក Seacom ម៉ាក Realtek ម៉ាក Cisco 9ណាម៉ាក Prolink ឬក៏ម៉ាក Dealink អាស្រ័យទៅលើ network card ចុះ network card នេះបើយើងទៅថ្មីវិញថ្លៃតើបើយើងទៅទិញ per second ហ្នឹងវាមួយតែ3000ឬតែ1ដុល្លារទេប៉ុណ្្នឹងឯងមើលហ្នឹងចុះ network card ដែលល្អជាងគេមើល network card Cisco អូខេខាងក្រោមនេះគឺជាប្រភេទនៃ network card ចុះអ្វីដែលកំពុងឃើញនេះគឺជា network card តែម្ដងតែ network card នេះវាភ្ជាប់ជាមួយនឹងប្រព័ន្ធ desktop បានត្រង់ PCI slot ដែលត្រូវលើ main board យល់ទេហ្នឹងអូខេអ្វីយើងកំពុងឃើញគឺជាធុងឬខេសដែលហៅថា system unit ហើយនេះគឺជា run network card ដែលបានចេញមកពី system unit តែម្ដងចឹង port នេះអានេះហៅ port ណា port OJ ណា OJ 45 port ហើយខាងនេះគឺ connector OJ 45នេះគឺសារ data cable ខ្សែ UTP ចឹងហ្នឹងអូខេយើងមកនេះមកទៀតចារកខាងក្រោយនេះគឺជាធុង system unit តែម្ដងអានេះ power supply មិនមកមានជាបាត់មានវាយចឹងទៅនេះគឺជា network card ណា NIC នៅ network card ដែលដាក់ចេញពី system unit ហើយនេះ connector ស្មាត network របស់យើងនេះគឺជាប្រភេទនៃខ្សែ network បានអូខេចំណុចរបស់ខាងរបស់យើងនឹងមានលក្ខណៈជាប្រើ USB ក៏បានដែរគេថា USB LAN តែប្រើនេះក៏បានប្រើនេះក៏បានដែរចំពោះ laptop ខ្លះវាខុសនៅខាងអាចប្រើលក្ខណៈ USB network យល់ហ្នឹងហើយដាក់ USB ក៏បានចឹងជា OJ 45 port អានេះគេថា PCMCIA ដាក់ភ្ជាប់ជាមួយនឹង laptop ហើយដូចគេដែរតែជាមួយ COM port ណាអូខេតោះហើយហ្នឹងឥឡូវនេះយើងស្វែងយល់ពី option នៅក្នុង network interface card តែម្ដងចាស់ហើយយើងកំពុងឃើញនេះគឺជាតំបន់នៃ network card មួយចឹងតាមដែរនៅពេលដែលយើងចូលក្នុង network card របស់យើងយើងឃើញមានពាក្យថា general និង support ចឹងឡើង general ដាក់ពាក្យថា connect ឬ starter និង connection ដាក់ពាក្យថា starter ចុះ starter ដាក់ connect មានន័យថាកុំស្ទាររបស់យើងបានភ្ជាប់ខ្សែ connect ហើយយល់ហ្នឹងចឹងបើសិនយើងអត់ដាក់ខ្សែឡើងដាក់ថា disconnect បានបន្តមកទៀត duration ដាក់ថាលេខយើងឃើញ2ម៉ោង58ចឹងមានថាកុំស្ទាររបស់យើងឬក៏ network របស់យើងបានភ្ជាប់ connection network អស់2ម៉ោងជាងហើយចាប់3ម៉ោងហើយយល់ហ្នឹងដាក់ពេល speed ដាក់100 megabit per second នេះគឺល្បឿននៃការបញ្ជូនដាតារបស់វាបាន100បើសិន10បាន10 100 100 1000 1000ចឹងយល់ហ្នឹងចឹង activity តើតការសានហើយនឹង receive ណាស់ដាក់ផាក់ខេនកាសានេះសួរចាស់កម្រិតពីរនេះបើសិនជាឆ្លងកម្រិតខុសគ្នាខ្លាំងពេកមានន័យថា network របស់យើងដាក់អសស្រួលទេទី1ទី2ប្រសិនបើយើងមានទាញឯកសារទេគឺមានថាអាហ្នឹងគឺវាអត់តម្លៃលេងវាកាលឡើងទៅនៅដដែលដដែលតែបើសិនជាយកទាញឯកសារវាឡើងចុះឡើងចុះច្រើនមានន័យថាមានដៅរើឆ្លងកាត់ network របស់យើងបានហើយតែហ្នឹងចឹង icon console deny firewall ចឹងតែមកខ្ញុំចូលពីចំណុចហ្នឹងនៅពេលចុចទៅលើ support ចឹងផ្ទាំងនេះគឺថា support វិញម្ដងដាក់ថា connection status address type ប្រសិនបើយើងឃើញថា manual configure ចឹង manual configure នេះមានថា IP ដែលកំពុងឃើញនៅក្នុង IP address 192 108.10.12 ចឹង IP នេះគឺត្រូវបានយកໄວចូលកំណត់ដោយខ្លួនឯងចឹងនៅពេល IP ដែលយើងមកចូលឬកំណត់ដោយខ្លួនឯងគេប្រាប់ថាគេស្មើពី static យើងថា manual configure ហើយសម្រាប់ម៉ាស្គឺស្មើពី 205.255.52.0 ចឹងនេះទៅយ៉ាងវិញមិនតាមយល់ទេចឹងមិនថាខ្ញុំមិនប្រាប់យ៉ាងណាឥឡូវយើងចូលទៅក្នុងនៅខាងតែម្ដងចឹងនៅពេលដែលយើងចូលមើលព័ត៌មានក្នុងនៅខាងរបស់យើងយើងមាន icon ឡើងចាប់ម៉ោងនេះឬ icon network ចឹងយកមកចុចលើធម្មតាមើលមកអូខេណាខាងលើដាក់ពាក្យថា local area connection status មានពាក្យថា general និង support ចាបើយើងឃើញខ្ញុំបានបញ្ចូលឲ្យម្ដងចឹងណាអូខេនេះមកវិញបងដែរចឹងកុំស្ទាប់ខ្ញុំបានភ្ជាប់ network មួយម៉ោងជើងហើយចំណុចណាចឹងខ្ញុំប្រាប់ដល់ support ប្រាប់ថា manual configure ចឹងកុំស្ទាប់ខ្ញុំមាន IP លេខ192.168.30ដែលមានសារមាស255.0តែហ្នឹងពេលឡើង detail នេះគឺមកព័ត៌មានពីនៅខាងរបស់យើងតាក់ទងទៅនឹង physical address ចឹង physical address ហ្នឹងនៅក្នុង view របស់ sense នៅក្នុង window ប៉ុន្តែបើចុចលើនៅខាងគេថា MAC address ចាចំណុចឡើងហ្នឹងវាមានសារសំខាន់មានប្រយោជន៍នៅពេលធ្វើ DSP តាមចំណុច reservation យល់ហ្នឹងអូខេមានថាការផ្ដល់ IP ទៅឲ្យ client គឺ fix តែម្ដងឬតាក់ទងប្រភេទ wireless security កំណត់ MAC ដែរយើងចង់សរសើរចំណុចមួយហ្នឹងដែរចឹងវាមានរឿងកាលៗទៀតយើងបញ្ចូលហ្នឹងអូខេតាក់ទងទៅនឹង IP address នេះ IP របស់យើង sense MAC default gateway DNS វិញហ្នឹងទៅហើយយើងអាចកែបាននេះខ្លះនេះក៏មានព័ត៌មានណាអូខេ close តើតង់ឡើងរីភែចុះរីភែឡើងនេះប្រសិនបើ IP វាចាប់អូតូចុះរីភែឡើងនេះវាមានថាលេខ IP អាចចាស់ចោលចាប់យក IP ថ្មីឬប្រសិនជា network ខាងណាសូវស្រួលឬក៏ network ខាងនេះ conflict ចង់ IP ជាមួយណាគេមួយយើងចុះរីភែទៅគឺវាធ្វើឲ្យ network ខាងណាស្រួលវិញតោះយ៉ាងហ្នឹងអូខេអញ្ចឹងចុះលុប general ណានៅក្នុង general មានប្រាប់ប្រធីអូខេចឹងនៅប្រាប់ប្រធីហើយមាន general មាន authentication មាន advanced អញ្ចឹងឥឡូវនេះយើងសរសើរទៅលើ general ចឹងឡើងរា connection using 3com C3C920 integrated via ethernet ចានេះគឺជា model នៃ network card យើងតែម្ដងយល់ហ្នឹងទី model នៃ network card របស់យើងហើយកាលនេះប្រសិនជា default វាពិធីដល់ទាំងអស់មិនចឹងអត់ប៉ុន្តែកាលនេះប្រសិនជាដាក់ពិចេញគឺថាយើងពិចសិនថាថា allow your computer to access resource on my soft network បើយើងពិចឡើងនេះមានន័យថាអនុញ្ញាតឲ្យ computer របស់យើងហ្នឹងអាចទៅទាញឯកសារពី computer របស់ទៅបានតែប្រសិនជាដាក់ពិចនេះចឹងមានន័យថា computer របស់យើងនេះមិនអាចទៅទាញឯកសារនៅ computer គេបានទេយល់ហ្នឹងចឹងពេលខ្លះវាមានរកខ្លះវាខំទៅទៅចូលទៅវា affect ជាមួយនឹង network របស់យើងវាអាចមកដល់ពីដែរចឹងចឹងយើងមកទីដែរវិញមក
ពេលចំណុចទី2នេះគេដាក់ថា allow all the computer to access resource on your computer using a myself network ចាំមានន័យថាបើយើងធ្វើខ្លះនេះអនុញ្ញាតឲ្យកុំព្យូទ័រដទៃទៀតមានឲ្យកុំព្យូទ័រផ្សេងអាចចូលមកទាញឯកសារក្នុងកុំព្យូទ័ររបស់យើងបាននៅពេលយើងធ្វើតែបើសិនយើងអត់ធ្វើមានន័យថាមិនអនុញ្ញាតឲ្យកុំព្យូទ័រដទៃទៀតចូលមកទាញឯកសារនៅកុំព្យូទ័ររបស់យើងបានទេយល់ទេចឹង before យើងធ្វើទៅបានអូខេដល់ពេលហើយចំណុចនេះយើងមកដឹងដែរត្រង់ចំណុចដែល internet protocol TCP/IP នេះគឺជាកន្លែងមួយដែលយើងកំណត់ IP តែម្ដងណាបើសិនយើងអត់ធ្វើការនឹងចឹងគឺ network ទាំងនោះវាដើរតែម្ដងគឺយើងមិនអាចទាញឯកសារពីគេបានក៏គេមិនអាចទាញឯកសារពីយើងបានដែរយល់ទេចាំអូខេនៅត្រង់ឡាយ install ចាំនៅត្រង់ឡាយ install នេះយើងចុច install មកវាមាន plan វាមាន service មាន protocol ចឹងយើងលើ protocol ចុច add ចឹងឡាយនេះវា Microsoft TCP/IP វាសំសិចណាយើងអាចថាយកវាទៅប្រើជាមួយសំសិចក៏បានដែរឡាយនេះតតងថា NW link IPX SPX នៅបងចឹងឡាយនេះថា add បន្ថែមមានន័យថានៅពេលយើងដំឡើង game ដូចជាប្រភេទ game Yuri ណាបានយ៉ាងយូរយ៉ាងជាតបហ្នឹងយើងត្រូវការ add protocol នឹងចូលបើសិនយើងអត់ add protocol នឹងចូលទេយើងមិនអាចតក្រាមយូរីច្រើនទូបានទេយល់ហ្នឹងចឹងដល់ពេលយើងតក្រាមយូរីដល់ខាងសរសៃរកក្រាប់ហ្នឹងយើងរីកម្រៀងដល់ដល់តដល់តវាលឿនដល់ពេលដល់វា resolve point ទៅកាន់រឿងកុំព្យូទ័រវាលឿនតែម្ដងតាន់អូខេចឹងយើងរីកម្រៀងគួរតែ add protocol ចូលអូខេចឹងដល់ពេលយើងអូខេវា install protocol IPX SPX ចូលតែម្ដងអូខេណាចឹងយើងដាក់ថានេះ NW មិនយ៉ាងអូខេយើងចង់ install យើង install វិញមកតោះហ្នឹងអូខេនៅត្រង់ឡាយអា description នេះយើងបង្ហាញពីព័ត៌មានឬក៏ពី username នៅត្រង់ដល់ពេល protocol ហ្នឹងចូលណាដូចឡាយនេះពួកបាត់ថ្នាក់វាដល់ពេលឡាយណា show icon on notification error when connection connected បើមិនដាក់ពីឡាយនេះមានថា icon ឡាយនេះបាត់មិនបង្ហាញទេតែយើងទុកឡាយនេះមានថាវាបង្ហាញ icon ត្រង់ឡាយអាថាស្មានេះយល់ហ្នឹងដល់ពេលឡាយ notify me ណា when disconnection has limit on no connectivity បើយើងទុកឡាយហ្នឹងមានថាប្រសិនបើអ្នកលោកខាងរបស់យើងអត់មាន IP ទេណាយើងបានដកខ្សែចូលហើយយើងអត់បានបំពេញ IP ឲ្យវាឬក៏នៅលោកខាងនេះមិនតាមបានទទួល IP ពី router ឬទទួល IP ពី server ទេនៅពេលនេះវាចេញរកអាចខណ្ឌរបស់សញ្ញាទៀនមួយយើងនឹងហៅប្រាប់ថា IP របស់យើងមិនតាមបានអាសាញ់ចូលទេពេលនេះវានឹងទទួលបាន IP auto មួយហៅថា automatic private address ដែលមាន default IP លេខ 109.254.x.x ចឹងឡើយអីគឺវារឹងដំគឺ computer system របស់យើងរត់ឲ្យតែម្ដងដោយសំឡេងរបស់វាគឺ255.0 ស្មើនឹង mask bit 19 mask bit អូខេចំណែកឡើងប្រាប់ប្រធានចឹងឡើងប្រាប់ប្រធាននេះវាឡើងសាញ IP តែម្ដងនៅពេលដែលយើងយក Open an IP address automatically ឡើយនេះគឺមានន័យយក IP ចោល Use the following IP address យើងចាប់បាន IP ថ្មីយកហ្នឹងចឹងឧទាហរណ៍ថាប្រសិនបើកុំព្យូទ័ររបស់យើងនេះចង់ទទួល IP auto ពី machine server ពីឧបករណ៍មួយឈ្មោះថា router ឬពី modem ADSL ដែលដាក់ទៅ router លក្ខណៈផ្ដល់ IP auto ដែលគេហៅឈ្មោះថា dynamic ឬក៏ DHCP ចឹងយកឡើយនេះយកមកយើងយកឡើយមានថាចង់ទទួល IP auto ពីគេមកកុំតែបើយើងមិនមាន IP ទេតែបើយើង use the following IP address វិញគឺមានថាស្មើនឹង IP static ឬក៏ manual មានថាយើងវាយ IP ចូលដល់ខ្លួនឯងតែម្ដងមិនចាំបាច់ទទួល IP ពីអ្នកដទៃឡើយយល់ទេហ្នឹងអូខេដល់ពេលឡើយនេះសំឡេងរបស់វាធម្មតាដល់ពេល default server នេះខ្ញុំតាមបញ្យល់ទេនៅត្រង់ឡើងពី admin ឯងអាចនឹងខ្ញុំតាមបញ្យល់ដែរដល់ពេលមើលទៅមុខទៀតតើតើនឹង configure router ណាតើតើធ្វើណាទៅនោះមកយើងដាក់ចំណុច server ហ្នឹងមិនយើងយល់តែហ្នឹងអូខេឡើង admin តែបងឡើយនេះអូខេខ្ញុំ cancel server ខ្ញុំ cancel 1000ខ្ញុំយកប្រាប់ទីវិញឥឡូវនេះយើងឃើញ computer របស់ខ្ញុំមាន IP 192 108 130ចឹង IP នេះគេឲ្យឈ្មោះថាជា primary IP ជា IP ដំបូងគេមិនចឹងអត់ចឹងដល់ពេលឡើយនេះយើងចុចទៅលើ support មកគឺមាន IP 192 108 130ឥឡូវនេះខ្ញុំចុចទៅលើ advanced គេថា IP address ខ្ញុំអាច add ចឹងមានថានៅលើ network របស់យើងមួយឬនៅលើ computer របស់យើងមួយយើងអាច add នៅ network ច្រើនបាន add នៅ network បានច្រើនយល់ហ្នឹងចឹងទៅលើ add ឧទាហរណ៍ដាក់លេខ100លេខ200 221ចាំថាឡើយនៅក្នុងលំខាររបស់ខ្ញុំគឺមាន IP 2យើងអាច500ថា2 88ក៏បានយើងអាចប្រើលេខ200ចុច2ក៏បានដែរវាស្គាល់នេះយល់ទេចាំថាយើងប្រើ IP 2ចាំបាន3យើង add មួយទៀតណា172អូខេ173 333យ៉ាងទៅសនេម៉ាស255យល់ណាតែហ្នឹងចាំនេះ add បានធម្មតាដល់ default server នេះអាច add default server ជាទូទៅការប្រើ default server វាមានតែមួយទេប្រសិនយើងដាក់ពីរដដាដែរប៉ុន្តែបើសិនយើងចាំពីវាទៅ switch ថាថា load balance gateway ដែលយើងប្រសេ comment matrix ដើម្បីវា load បានអូខេណាខាងនេះយើង add DNS បន្ថែម add DNS ឬ option ជាថាច្បាស់យល់ហ្នឹងចា៎ DNS ហ្នឹងវា VPN ហ្នឹងដើម្បី point ទៅកាន់ server តែតើនៅពេលយើងធ្វើការចង់ domain ហ្នឹងបើយើងរៀនពីចំណុច DNS នៅ VPN អូខេចា៎ឥឡូវនេះខ្ញុំបាន add IP ថែម200 222អូខេខ្ញុំ edit ហ្នឹងបើ2ដែរទៅងាយស្រួលយើងចាំណាអូខេហើយនឹង173 333តែម្ដងអូខេអូខ្លាសចឹងឥឡូវនេះវាដូរណាបាទវាបង្ហាញ IP ណាដល់ឡើងចង់ក្រោយយល់មិនចឹងអូខេបងអូខ្លាសអូខេចឹងនៅពេលដែលយើងឃើញនិមិត្តសញ្ញា icon នៅ network card បាទចំណុចទី1យើងឃើញហ្នឹងរូប network card ហើយមានសញ្ញាខ្វែងចឹងបើសិនយើងនៅ network card សញ្ញាខ្វែងមានន័យថា computer របស់យើងហ្នឹងមិនទាន់បានភ្ជាប់ខ្សែ network ខាងខ្សែ UDP ឬយើងមិនទាន់ភ្ជាប់ network ពី computer 1ទៅកាន់ computer 1ឬមិនអាចទាន់ភ្ជាប់ខ្សែ network ពី computer ទៅកាន់ switch ត្រង់ហ្នឹង
នៅពេលយើងឃើញរបស់ខ្វែងចឹងបើសិនយើងឃើញរបស់ខ្វែងរបៀបនេះយើងត្រូវតែមើលកន្លែងខ្សែនៅរបស់យើងថាតើវារបស់ឬក៏វាឡុងហើយយើងដកឲ្យដល់ម្ដងទៀតប៉ុណ្ណឹងហ្នឹងអូខេចំណុចទី2យើងមើលនៅរបស់សញ្ញាឧទានណាសញ្ញាឧទានដែរនេះគឺមានថាកុំព្យូទ័ររបស់យើងនេះបានដោតខ្សែនៅលើហើយយើងបានភ្ជាប់ពីកុំព្យូទ័រទៅកុំព្យូទ័រហើយឬបានភ្ជាប់ពីកុំព្យូទ័រទៅកាន់ស្វិតហើយប៉ុន្តែកុំព្យូទ័ររបស់យើងនេះមិនទាន់បានកំណត់ IP ឲ្យវាទេយល់ហ្នឹងអូខេប៉ុណ្ណឹងអញ្ចឹងនៅពេលដែលយើងដាក់សញ្ញាឧទាននេះវានឹងចាប់បាន IP default មួយគឺលេខ 109.254.x.x ចែកឲ្យ16 mbps ប៉ុណ្ណឹងអូខេរូប icon ទី2ក្រៅថារូបដៃណាដៃត្រង់ក្រោមនេះដែលថា internet connection sharing មានថា icon network នេះត្រូវបាន share internet ទៅឲ្យកុំព្យូទ័រទៅទៀតប៉ុណ្ណឹងណាដំណើរ network sharing នៅពេលរូប icon មួយនេះវាស្លេកណាអញ្ចឹងស្លេកនេះមានន័យថា icon network ត្រូវបាន disable មានត្រូវបានបិទចាំមិនមែនមែនមានថាយើងលុបនៅរបស់ខាត់ចោលទេគាត់ថាយើងបិទប្រដាសិនអញ្ចឹងរវាងកុំព្យូទ័ររបស់យើងនិងកុំព្យូទ័រដែលទៅទៀតមិនអាចអាក្សេសចូលមកកាន់ម៉ាស៊ីនរបស់យើងបានទេព្រោះ connection network របស់យើងតែបានបិទចោលហើយតែនៅពេលយើងធ្វើការបើកវិញពេលនោះវានឹងភ្លើងធ្វើឡើងវិញឡើងវិញធម្មតាជាង enable វិញមកវានឹងភ្លើងធម្មតាតែ icon នេះតំណាងឲ្យ disable តែម្ដងយល់អូខេតែខ្ញុំមានរីម៉ាយមកខ្ញុំដាក់ជារីម៉ាយនៅ plus ខ្ញុំយកប្រាប់ពិធីអូខេនេះជាតំណាង connection network មិនចឹងអត់អូខេឥឡូវនេះខ្ញុំដកស្អានេះវាមានព្រមហើយមិនចឹងហើយនៅពេលខ្ញុំដាក់ key level ដាក់ connect នៅពេលខ្ញុំដាក់ key level ខ្ញុំដាក់ថា disable disable មានថារូប icon network ត្រូវបាន select ហើយ icon នេះត្រូវបានបិទហើយបាទចាំមើលណាអូខេ cancel ហើយបាទហើយនេះបានបាត់ហើយមិនចឹងដាក់ disable នៅពេលនេះរឿងកុំព្យូទ័រជាងជួយមកអាចឯកសារមកយកបានទេឥឡូវដើម្បីចាំមកវិញអាចចុច level 2ដងឬដាក់ key level ទៅតែ enable វិញមកពេលនេះវាមានព្រមហើយដាក់ enable វិញហើយនេះនៅខាត់ឡាប់ឡើងវិញហើយវាបង្ហាញ icon មកហើយចាំមើលណាអូដាក់ connect តែហ្នឹងអូខេបន្តមកទៀតនៅពេលខ្ញុំអាយយើងកំពុងតែឃើញយើងបានដកខ្សែចូលហើយឥឡូវនេះខ្ញុំដកខ្សែនៅលោកចេញនៅពេលខ្ញុំដកខ្សែនៅលោកចេញកន្លែងជិញខ្វែងអូខេតើហ្នឹងណាបើដកខ្វែងអញ្ចឹងខ្វែងនេះមានដល់ថា network cable and flat អញ្ចឹងយើងមិនអាចទៅឯកសារពីគំតគេផ្សេងហើយគំតផ្សេងក៏មិនអាចទៅឯកសារពីយើងបានដែរហើយ icon នេះដាក់ខ្វែងនេះគ្នាបានអញ្ចឹងអញ្ចឹងនៅពេលខ្ញុំយកមកមកចុច icon ឡើងនេះជិញផ្ទាំងតែខ្ញុំតាមដល់ថា network connection យល់ហ្នឹងតែបើសិនជា network យើងអាប់មានព្រមឡើងឬមានដកខ្សែចូលពេលយើងចុច icon វាមិនអាចជិញផ្ទាំងអញ្ចឹងទេអូខេឥឡូវខ្ញុំតាមដកខ្សែចូលវិញអូខេណាឥឡូវមកដកខ្សែចូលហើយនេះទៅនៅ search ដល់ពេល search ឃើញ IP វាគឺឈប់ search ហើយប៉ុណ្ណឹងអូខេណាចូលឈប់ search ហើយដល់ពេលយកមកចុច level icon មួយមកខ្ញុំបិទចោលសិននៅជិះផ្ទះដាក់ local recognition វិញប៉ុណ្ណឹងអូខេខ្ញុំបិទចោលឥឡូវខ្ញុំដាក់ចូល my network plus យកប្រាប់ពិធីម្ដងទៀតបន្តមកទៀតកន្លែងទីនេះខ្ញុំបានដាក់ level ខ្ញុំយក change window firewall setting ខ្ញុំយក onនេះមកឡានមិនចាប់សារណាអូខេខ្ញុំមានរកខាន់សារមួយមិនចឹងអត់ដល់ពេលចុចលើ icon ធម្មតាឃើញធម្មតាមួយមកពេលនេះមានកូនសារមិនចឹងអត់អញ្ចឹងកូនសារនេះតំណាងឲ្យ firewall យល់ទេហ្នឹងអញ្ចឹងដល់ពេលចុច firewall នេះមានន័យថាវាមិនអនុញ្ញាតឲ្យកុំព្យូទ័រដទៃទៀតចូលមកទីឯកសារនៅលើកុំព្យូទ័ររបស់យើងបានទេប៉ុន្តែកុំព្យូទ័ររបស់យើងអាចទៅទីឯកសារពីកុំព្យូទ័រគេបានប៉ុណ្ណឹងអញ្ចឹងដើម្បីឲ្យកុំព្យូទ័រគេអាចទីឯកសារយើងបានអានេះគឺយើងដោះសារឡើងចឹងមានន័យថាអញ្ចឹងអូខេខ្ញុំមានកុំព្យូទ័រមួយឈ្មោះថា PC 1ហើយមួយទៀតគឺPC 2មិនចឹងហើយ Windows ពីគ្នាហើយបានតខ្សែនៅវិញហើយមិនចឹងមានកុំព្យូទ័រ PC 1គឺស្គាល់កុំព្យូទ័រ PC 2ប៉ុន្តែកុំព្យូទ័រ PC 2នេះវាមិនស្គាល់កុំព្យូទ័រ PC 1ទេយល់ហ្នឹងអញ្ចឹងមានថារឿងបញ្ហាខ្សែមិនមែនមកបញ្ហាខ្សែខូចទេមិនមែនមកពីបញ្ហានៅខាត់ខូចទេអញ្ចឹងបញ្ហាមួយគឺបញ្ហាមកពី firewall ប៉ុណ្ណឹងហ្នឹងអូខេគឺបញ្ហាមកពី firewall អញ្ចឹងឥឡូវនេះយើងចូលមកដោះសារឡើងវិញទៅហើយមាន firewall ខ្ញុំបានប្រើហើយណាខ្ញុំនឹងឆ្លងលើ firewall បន្ថែមទៅអញ្ចឹងដើម្បីដោះ firewall ឡើងចឹងគឺយើង write your icon នៅវិញហើយយក off អូខេចាំមកកុំសារមិនចឹងអត់ឬមជ្ឈបាយមួយទៀតអាចចុចលើលេខខាតទៅមកយកប្រាប់ពិធីខ្ញុំចុចទៅលើ advance យក setting ហើយ on ហើយ off តោះនេះហ្នឹងអូខេបន្តទៅទៀតឥឡូវនេះខ្ញុំចុចទៅក្នុងកន្លែង network របស់យើងហើយខ្ញុំដាក់ពីចោលមិនចឹងអត់ខ្ញុំយក thin មានខ្ញុំខ្លាយពីចោលតែម្ដងអូខេអូខេតែពេលដាក់ពីចោលចឹងឡើងទៅជា0 0មិនចឹងអត់ចឹងសិន0 0នៅពេលនោះយើងអត់មានចាប់ជាមួយ router យើងអត់មានចាប់ជាមួយ machine server ចឹងនៅពេលនោះកុំព្យូទ័ររបស់យើងនឹងអត់មានតួ IP ពី machine server និង router ទេចឹងវានឹងចាប់បាន default IP មួយគឺលេខ 109.254.00 IP នោះគេឲ្យឈ្មោះថា automatic private address អូខេចឹងយើងចាំទៅហើយនឹងមានសញ្ញា icon មួយនេះនឹងចេញតលឿនតែម្ដងណាអូខេគឺចឹងមានសញ្ញា icon តលឿនមួយនេះណាចឹងចាំបងប្អូនចាំមានសញ្ញាខ្វែងបានតមួយហើយហើយមានសញ្ញា disable នេះបានតហើយហើយនៅសល់សញ្ញាទៀតមួយទៀតអូខេចឹងយើងចាំទៅអូខេណាចាឡើងចាសញ្ញាទៀនឧទានឧទានមិនចឹងអូខេចឹងខាងលើនេះខ្ញុំចុចទៅលើ general យក support វិញវាមានបង្ហាញព័ត៌មានទេចឹងទៅខ្ញុំចុចទៅលើ detail
នៅដាក់ថា IP address លេខ 109.254 ហើយនេះគឺមាន random ចុះបានលេខ12 108ថាមានសក្តានុពល 7 ដង 0 2 ដងចាំ MySpace ស្មើនឹង 19 MySpace យល់អញ្ចឹងបើមិនមានកុំព្យូទ័រផ្សេងទៀតអត់អាចទៅដែរចាំចាប់យកលេខ 109.254 តែក្រោយៗវាមិនអាចដូចលេខ12 108យកទៅចាប់យកលេខផ្សេងប៉ុណ្ណឹងអូខេចាំមានថានៅពេលយើងមានកុំព្យូទ័រ2គ្រឿងឬចាំយើងខ្ញុំសួរថាហើយឡើយមានកុំព្យូទ័រកុំព្យូទ័រឬ PC 5គ្រឿងយល់ហ្នឹងចឹងកុំព្យូទ័រ5គ្រឿងរបស់យើងបានជាប់លក្ខណៈ switch ទាំង5គ្រឿងយល់ហ្នឹងSweet ឬក៏ hap មិនចឹងហ៎ហើយកុំព្យូទ័រ5គ្រឿងហ្នឹងມັນកំណត់ IP ឲ្យវាទេប៉ុណ្ណឹងខ្ញុំសូមបញ្ជាក់ម្ដងថាខ្ញុំមានកុំព្យូទ័រ5គ្រឿង1ណាអូខេ2 3 4អូខេខ្ញុំមានកុំព្យូទ័រ5គ្រឿងដែលកុំព្យូទ័រ5គ្រឿងហ្នឹងມັນកំណត់ IP ទេយើងមិនបាច់ IP ចូលទេហើយក៏មាន machine server ហើយក៏មាន router ណាប្រើ IP auto ដែរយល់ហ្នឹងចឹងសិតតែកុំព្យូទ័រ5គ្រឿងស្គាល់ហ្នឹងដែរទេចឹងចំណោទគឺស្គាល់ណាស្គាល់ IP ស្គាល់ server ទៅបាន auto private address ដែរដែលមានក្បាលលេខ 169.254.h.តែចាយដល់19ម៉ាបយល់ហ្នឹងអញ្ចឹងសំរាប់របស់ខាងខ្លាំងនេះអញ្ចឹងហ៎ចឹងខ្លាំងនេះ19ម៉ាបវាមាន network address វាទី3អញ្ចឹងទី3ក្រោយគឺជា host address អញ្ចឹងយើងក៏ខ្វល់វាចឹងរត់វារ៉ាន់ដមខ្លួនវាទេសំខាន់នៅតាមប្រាប់ដូចនេះគឺកុំតែស្គាល់នេះហើយយល់ហ្នឹងអញ្ចឹងកុំលឿន5នេះអត់កំណត់ IP ក៏ស្គាល់នេះធម្មតាដែរមិនចឹងអត់អូខេចឹងរបស់ IP គឺយើងចុចលើ network វាមកហើយ support យើងយក detail ទៅលើយប៉ានេះឬមួយយើងចូលក្នុង DOS យើងប្រើ command IP config ណាអូខេ IP configតាមតែបានណាអូតូអូតូណា configuration IP address លេខ 109.254.12.108 នេះប៉ុណ្ណឹងអូខេឥឡូវខ្ញុំទៅតបង IP វិញចាំទៅមង IP វិញអូខេ108.38.30អូខេអូខេចាំឡើងលើទៅលេខ30វិញណាប៉ុណ្ណឹងអូខេឡើងមើលសញ្ញាទៀតហើយអូខេអរគុណគឺយើងចូលដល់ចំណុចមួយទៀតតាក់ទងទៅនឹងមេរៀន add network hat បញ្ឆោតប៉ះណា add network hat បញ្ឆោតអញ្ចឹងមានថា add network hat បញ្ឆោតនេះគេហៅឈ្មោះថាអូខេខ្ញុំសិនដល់ពេលសិនរកថា visual NIC គេឈ្មោះថា Microsoft loop back ប៉ះណាអញ្ចឹងយើងមិនថាយើង add ខ្ញុំថា add សិន add visualNIC Microsoft loop back ចាំនេះថា add របស់ខាងបញ្ឆោតករណី system unit ណា computer system unit របស់យើងហ្នឹងអត់មានអវខាទេអញ្ចឹងបើ system unit របស់យើងមានអវខាទេចឹងទៅតែបញ្ឆោតចឹងយើង add របស់ខាងបញ្ឆោតមិនមានប្រយោជន៍អ្វីគឺថាថាអញ្ចឹងយើងចង់ដំណើរ domain controller ឬយើងចង់ដំណើរ active directory ចឹងដើម្បីឲ្យ computer របស់យើងមានអវខាហើយ active ទៀតប៉ុណ្ណឹងហ្នឹងចុះបើសិន computer របស់យើងមានអ្នកបខាត់ហើយប៉ុន្តែអ្នកបខាត់ខ្វែងមិនចឹងហើយហើយយើងមានកុំព្យូទ័រតែមួយគ្រឿងទៀតចឹងធ្វើដូចម្ដេចដើម្បីឲ្យកុំព្យូទ័រនៅជាអធិរមានភ្លើងយើងត្រូវទិញកុំព្យូទ័រមួយគ្រឿងទៀតយើងមួយយើងត្រូវទិញហាប់ដើម្បីកាប់កុំព្យូទ័រតែហាប់មិនចឹងអត់ប៉ុន្តែយើងទិញចឹងចំណាយលុយច្រើនណាចឹងយើងមិនចាំបាច់ទិញកុំព្យូទ័រមួយគ្រឿងទៀតយើងមិនចាំបាច់ទិញហាប់ទិញស្វិតទេយល់ហ្នឹងយើងអាចប្រើពីរផ្លូវការ add loopback មានពីរផ្លូវទីមួយយើងអាចយកខ្សែ network របស់យើងកាប់តែម្ខាងទេយល់ហ្នឹងខ្ញុំមកហៅខ្សែ networkអូខេណាសម្រាប់ខ្មែរខ្សែរបស់យើងនេះមានក្បាលម្ខាងគេដាក់ក្បាលខាងក្រោយមិនអាចកាត់ទេអញ្ចឹងម្ខាងនេះពី1ដល់8ណាអញ្ចឹងយើងកាត់1 2 3 4 5 6 7ទៅដល់ពេលខ្សែក្រោយយើងយកគួចមានខ្សែក្រោយនៅស្ញាស្ញាយកមិនចឹងអត់អញ្ចឹងយកខ្សែលេខ1គួចជាមួយលេខ3ខ្សែលេខ2គួចជាមួយលេខ6ទៅហើយយើងយកក្បាលម្ខាងដាក់ចូលនៅម្ខាងដល់ពេលនោះធ្វើមានរិះសិននៅក្នុងដូចគ្នាយល់ហ្នឹងប៉ុន្តែបើយើងទៅទិញខ្សែទៅទិញក្បាលយ៉ាងហោចណាស់ក៏អស់ពី1000ទៀតមិនចឹងអត់អញ្ចឹងមកយើងមិនចាំបាច់ទៅទិញខ្សែមិនចាំបាច់ទៅទិញក្បាល connector ដើម្បីកាត់ទៅមិនចឹងអញ្ចឹងនៅក្នុងសេវារបស់ window របស់យើងហ្នឹងវាមាន microsoft base តែម្ដងប៉ុន្តែគាត់ថាវានៅពេលយើង add my server បែបហ្នឹងចូលវាមិនមែនថាវាអាចទិញឯកសារពីកុំព្យូទ័រគេផ្សេងៗបានទេគ្រាន់តែលក្ខណៈថាបញ្ឆោតដើម្បីដំឡើង program ដើម្បីដំឡើង option ណាមួយយល់ហ្នឹងឧទាហរណ៍ថាអញ្ចឹងនៅពេលយើង install program មួយឈ្មោះថា environment server អញ្ចឹង program នេះទាមទារឲ្យ network card របស់យើងមានយល់ហ្នឹងចុះបើសិនមកកុំព្យូទ័របស់យើងយើងទៅមក system unit របស់យើងអត់មានចប់ network card មកជាមួយទេស្ទើរថាយើងតើយើងអាចដំឡើង program ហ្នឹងបានហើយឬទេអញ្ចឹងចម្លើយមានថាមិនអាចបានទេនោះតែតែយើងមាន network card មិនចឹងអត់ចឹងពេលនេះយើងធ្វើដំណើរសាយមកចឹងយើងមាន option មួយដែលថា add visual network card គឺមានថា add network card បញ្ឆោតអូខេចឹងឥឡូវខ្ញុំទៅ add network card បញ្ឆោតចឹងមុននឹង add network card បញ្ឆោតខ្ញុំមកទៅលើ my computer យកសំទៅ my network place យកប្រាប់ទីអូខេចឹងក្នុង computer របស់ខ្ញុំមាន network card មួយទេប៉ុណ្ណឹងឥឡូវនេះចូលក្នុង control panel យក add hardware ចឹងឡើង control panel ខ្ញុំបិទចោលទៅណាតោះចុច net អូខេយក yes ចុច net យើង scroll មកក្រោយទៅមកក្រោយមកណាទៅទៅថា add new hardware device net យើងយក install hardware ចុច net
បន្តមកទៀតដល់នេះយើងយកពាក្យថា network adapter ហើយចុច next ចឹងឡើយនេះយើងរើសយក Microsoft ណាយក Microsoft ខាងនេះមានពាក្យថា Microsoft mobile adapter ប៉ុណ្ណឹងអូខេចុច next មកទៀតអូខេចាំចុចក្រោមនេះដើម្បីមើលទៅទៀតវាបង្ហាញនៅលក្ខណៈមួយទៅឡើយណាចាំមកយកនេះឈ្មោះថា local rail connection ណាទៅទៀតយកលក្ខណៈមួយទៅឡើយហើយអូខេណាចឹងគេថា local rail connection 2Microsoft Global Adapter យល់ទេចាំនេះវាបានឡើងមកយើងនេះមិនដាច់ជួយយករីណែនយកយកឡើងឡើងនេះគឺជានៅវិខានដែលបើអ៊ីននេះដាក់ដល់ឡើងណាស់ឡើងរីណែនដាក់ឡើងបើអ៊ីនទៅតំណាងថានៅវិខានរបស់ឡើងយើងហើយបើឡើងនេះដាក់ថា Mac Com អញ្ចឹងដល់ពេលនេះដាក់ថា Local Resolution 2ដាក់ថា Microsoft Global Adapter មកពីយកមកដាក់ចំនេះវាចង្អាយខំដូចគ្នាយល់ទេយកមកនេះវាមានព្រោះធម្មតាអាចធ្វើធម្មតាហើយអាចកំណត់ IP បានធម្មតាណាអូខេចំណាយពូឃើញដែរមួយចំណុចមួយចំណុចទៅណាដែរទៅមិនមែនខ្ញុំដាក់ឡើងថា single okay នេះ select icon okay មកទីស្ងាត់ទៀតនៅសាយយកតាមកម្មវិធីឥឡូវមិនមែនកម្មវិធី okay ហើយទីទៀតឡើងស្ងាត់ទៀតហើយអូខេណាឥឡូវក៏សិនអាប់ហើយឡើងឡើងស្ងាត់ទៀតអូខេតើអញ្ចឹងមានអ្វីខ្លះដល់ទៅបានអូខេអញ្ចឹងបាត់ចោលហើយខ្ញុំ finish បានណាអូខេចាំដល់ខ្ញុំ my network យកប្រាប់ពីទៀតអូខេខ្ញុំមានអ្វីខ្លះពីធម្មតាមិនយ៉ាងអត់ឥឡូវនេះខ្ញុំចង់លើកនៅអ្វីខ្លះចាមួយយល់ហ្នឹងចឹងចំណុចនេះដែលលេបចឹងលេបបតៃទេមិនដឹងលេបតៃនឹងលេបបតៃទេហ្នឹងយល់ហ្នឹងយើងកុំអាយលេបបានទេដើម្បីចង់លើកនៅសិនរបស់ខាងចោលបានឬប្រហែលយើងចូលរ៉ាជាមួយកុំព្យូទ័រយកម្នាក់ចឹងប្រាប់ឲ្យ device manager អូខេណាចឹងឥឡូវនេះមានតា network adapter ខ្ញុំមានរកខាត់ពីរទីមួយអាឡាស៊ីខំនេះជារបៀបជា BIN ឬជារបស់ខាងរបស់ម៉ាស៊ីនមានស្រាប់ដល់ពេលដាក់ Microsoft Word ដែលយកឲ្យបន្ថែមយល់ហ្នឹងអូខេអញ្ចឹងដល់ទៅខ្ញុំមកពេញទីមួយខ្ញុំនិយាយស្រីមករៀនអញ្ចឹងណាអូខេឥឡូវមកលើ Microsoft Word នេះទៅ uninstall ចាំ uninstall វាប្រហែលដូចយើង remove connection របស់ខាងរបស់ចោលតែម្ដងអូខេចឹងទៅទៀតបាត់ icon របស់ខាង Microsoft Word នេះហើយចឹងឡើងរបាក់មួយដែរចាំរងចាំទៅអូខេណាមើលបានហើយអូខេបានហើយណាចឹងនេះបាត់ icon មួយដែរបន្តមកទៀតនៅក្នុង line adapter របស់យើងនេះវាមាន sitcom គឺជា connection របស់ខាងរបស់យើងតែម្ដងអញ្ចឹងនៅពេលដែលនៅខាងយើងដើរស្រួលស្រួលឬនៅពេលដែលមិនណាញ់ connection របស់យើងទាញឯកសារកាត់ប៉ុណ្ណឹងនៅពេលមានបញ្ហាវាអាចស្ដាប់លឺមកបណ្ដាលខាតយើងសង្ស័យនឹងបញ្ហាមកបណ្ដាលខាតរបស់យើងទៅយើងអាច uninstall បានដូចគ្នាដែរយល់ទេដល់ពេលយើង uninstall ហើយយក okay យល់ទេចុះទៅយើង okay ទៅគឺមានវា remove connection របស់ខាងចោលតែម្ដងវាត្រូវនឹង registry ទៀតណាមែនទេដាក់ icon របស់ហើយហើយដាក់ icon របស់ទៀតយល់ទេហ្នឹង okay អញ្ចឹងខ្ញុំបាត់ okay ខ្ញុំបាត់ចោលយើងមើលថាជាធម្មតាចង់ចាប់អ្នកលើខាងយើងត្រូវមើល connection របស់សិនមិនចឹងអត់ចាំមើលឡើយនេះអត់មាន connection របស់ទេចាំមើលសិនអត់មានយើងចូលមកអ្នកលើទៀតរ៉ៃវាមក network ទៅប្រាប់ពីអានេះគឺលោកហើយនៅសន្តិភាពចឹងបញ្ជាក់វាមានលក្ខណៈពីរលក្ខណៈទីមួយនេះមានន័យថាកុំព្យូទ័ររបស់យើងអត់មានលក្ខណៈទី2កុំព្យូទ័ររបស់យើងអត់តាមស្គាល់ driver នៅលក្ខណៈយល់ហ្នឹងបើសិនយើងមានទៅថា local resolution ចឹងយើងចង់ដឹងគឺយើងចូលតាមម្នាក់ឡើងនេះមកយើងចូល device manager ចឹងនៅ device manager នេះវាបង្ហាញព័ត៌មានតទៅទៅនឹង device ស្គាល់ឬក៏មិនស្គាល់ជាធម្មតាបើសិនយើងស្គាល់នៅលក្ខណៈអត់ស្គាល់ sound ឬស្គាល់ VGA វាដាក់សញ្ញាទៀតមួយណាចឹងមិនចុចឲ្យឈ្មោះ convert ខាងលើនេះយើង scan នៅពេលយើង scan ដល់នេះវានឹងការ save up device ថ្មីដែលយើងអត់បាន save ចឹងនៅពេល save នេះវាដាក់ពាក្យសញ្ញាសួរមកដាក់ថា ECN controller ចឹងណានៅលក្ខណៈតែម្ដងយើងចាំមើលរបស់គ្នាណាអ្នកដាក់ ECN controller អូខេណាអូខេចាំតិចអូខេវាដាក់ដល់យឺតតិចចាំឲ្យ save ឃើញដាក់ save ខាងមកវិញមិនចឹងដាក់ ECN controller ចាំឲ្យ scroll វិញហើយមិនចឹងចុះធម្មតានៅពេលដែលកុំព្យូទ័រនេះបាន set up driver scroll ម្ដងហើយយើង uninstall នៅពេលយើង scan គឺ scroll វិញណាគឺ scroll តែម្ដងយល់ហ្នឹងអូខេអញ្ចឹងអានឹងវាមានអូខេណាចាំឥឡូវនៅពេលយើង uninstall វាត្រូវលុប register តាមតែម្ដងហើយនឹង save យក connection របស់ខាងថ្មីយើងនឹងចង់វិញថាប្រយោជន៍នៅពេលដែលកុំព្យូទ័ររបស់យើងមិនស្គាល់ network ឬកុំព្យូទ័រទៅទៀតចង់រកសញ្ញាវិញចានេះហើយចង់រកសញ្ញាឡើងនេះក៏វាចូលរួមជាមួយដែរអូខេចង់ទៅ connection ថ្មី device លើ my network ក៏ប្រាប់ពីចង់វិញរក connection local រក connection វិញហើយយល់ហើយនឹងអូខេចង់ឡើងតើតើនៅមានរៀននៅខាងប្រមាណចប់ចង់យើងមានបញ្ហាឆ្ងាយហើយយ៉ាខលសិនខ្ញុំបានThank you.